ំធំដោយ Gatsby ហ្វូមលាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta កាហ្វេ Collagen The Coffee CCY កាហ្វេដែលផ្សំពីសារធាតុល្អល្អ25មុខនៅក្នុងកញ្ចប់តែមួយក្លិនឈ្ងុយរសជាតិឆ្ងាញ់មិនធ្វើឲ្យធាត់និងមានគុណប្រយោជន៍ជាច្រើនសម្រាប់សុខភាពចង់ញ៉ាំកាហ្វេសុខភាពត្រូវតែកាហ្វេ Collagen The Coffee CCY ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកអ្នកណែនាំខ្ញុំអូនជិះកាត់ទេតាមពីដើមអើយមកតែពីស្ពតតាមតឡងអូនជិះគេមិនមកចូលជិះមិនទេខ្ញុំនេះបបសំឡេងអ្នកណែខុសស្ដាប់ខ្ញុំហ្មងចាខ្ញុំអបាយបអើភូមិលោកមែនអត់អាថ្ងៃនេះអ្នកណែគឺគេហត់លឿនខ្ញុំហ៎គឺគេលឿនខ្ញុំហ្មងនេះខ្ញុំជឿបាត់នឹងតានឹងគ្រឿងសបល់ជូស័កដែលឡៃស្វាញ់ហ្នឹងខ្ញុំឈរជឿមិនមែនតិចឆ្នាំឯងស្អីតែមកថ្ងៃមុនហ្នឹងអ្នកឡៃមិនអីមកពីថ្ងៃចង់អីគេរលកក្រោយចង់ចាស់រលកអូនគេថាអ្នកឡៃចង់ថាថ្ងៃចាស់កាន់តែយូរកាន់តែហើខ្ញុំនិយាយមិនអ្នកឡឹងពីអូនឯងជឿថ្ងៃមុនហ្នឹងអូយបកសេរីសលេងសុំអីអ្នកឡឹងក៏ធ្វើសបល់ដែរគ្រូឡងងាក់គាត់អូនឯងជឿពីអូនឯងស្ទើរក៏ទុយតិចទេទើអាកតុយហូហូអាបត់ឡើងមិញជើងមិញមានលឿនមានខ្លួនចៃនៅឈរមើលក្រុមហ្នឹងឯងបងបងយើងមើលទៅគេអ្នកបងយើងមើលទៅគេអ្នកហ៊ឿនណាស្លាប់ឆ្នាំទៅហ៊ុយអ្នកបងអាចមើលឃើញភពងឹតបានទៀតហ៎អ្នកបងអាចមើលឃើញងឹតបានទៀតបងនិយាយជាមួយងឹតអូតែមានភ្លឺមានអូនឯងល្អណាស់ចានិយាយមែនណាសំឡេងវាថានិយាយរួមទៅវាមានអូនឯងមាន creative នៃការឆ្លើយចឹងតែអង fan ខ្ញុំដែរអើយមានអូនឯងច្រៀងមិញចៃឈនលើគាត់ថាចៃលើមានអូនឯងច្រៀងទៅនោះអ្នកមកច្រៀងនេះក្រុមដីហ្នឹងចានិយាយមួយងឹតឆ្នពេកអូនទៅក្រុមចាមានអូនឯងច្រៀងទៅនោះមិញចៃនៅលើនោះសំរើតពីចដៅចុះនោះវូមកមើលមានអូនឯងមកមានអូនឯងស្ទើរតែកតុយតិចអូដល់ពេលខ្ញុំច្រៀងឆ្ងាញ់ខ្ញុំលើប្រៅហ្នឹងមែនបាយកែគេតែម្សងហើយមិញអូយអ្នកបងយល់ទៅហ្មងមីអូនឯងអន់តាកតុយស្ទើតាអាចោដំបងតាបន្តិចឯងមីអូនឯងសាក់ហូចៃមើលនេះបាត់អីគេអ្នកបងបាត់មិញហ្នឹងរលកជីវិតមិញអូនឯងជិះលើឆាកមិញតាហឺអូយអ្នកបងខ្ញុំតន់ដាក់ចិត្តអារម្មណ៍ចឹងដាក់ចិត្តខ្ញុំស្អកកអ្នកបងខ្ញុំស្អកកដាក់ចិត្តចៃសម្រានផ្លែតអត់តន់ដែរតែមកជិះមកកំភ្លៀងធម្មតាពេលខ្ញុំចង់ពេលខ្ញុំចូលរ៉ង់តោះមកកំភ្លៀងទេហ่าចាទេមកអីនេះបងតែបីកុំអោយក្នុងចិត្តនឹងគិតថាចាយទេអត់ទេអ្នកបងកាំទេអត់អត់ទេអ្នកបងអូយមកជឿជឿមែនអ្នកបងចង់ទេមកទេមកអ្នកបងទេកំនុំអត់ទេអ្នកបងកុំខ្ញុំមើលអីក្រៅសាច់រឿងហ្មងចិត្តគិតចាយអត់ទេចាយប្រាប់ពីដំបូងថាកុំអោយគិតចាយអ្នកបងខ្ញុំទៅចាក់មុខឯងអូនិយាយមែនទេមែនចាមកកំភ្លៀងទៅស្មាស្មាបាទចៃអត់ចៃជក់មកចាំអានេះពីរដៃបាត់ហើយពីរហើយអានេះមួយទៀតស្មើឲ្យស្មើមុខអូទេខាងនេះមែនតាទេមើលអត់ឯងកុំចឹងណាអុយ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 មើលអត់ចាំអុយអុយអត់ចៃស្មើអុយខ្ញុំជាស្ដាប់អូមកតែបងទៅឈួតមិនទេចៃតាមទីនិយាយមួយអ្នកលឿនយូរយូរតែខំមិនទេអូអូមកពីនខបបាត់មិនចឹងបងចាហូវិញចា
អ្នកបងរៀបបាយទៅនឹងហូខ្ញុំដឹងហើយហេតុអីអ្នកបងភ្ញៀវអត់ហៅអង្គុយហ៎ភ្ញៀវមិនហៅអង្គុយបងអ្នកបងក្លិនដល់ហ្នឹងអ្នកបងមកប្អូនតៃប្រៃហ៎សើលុយអូចាំខកពីផ្ទះមកញ៉ាំដល់អស់ណាស់អ្នកបងមកលោចុកនោះបាត់តើតើអ្នកបងលឿនខ្ញុំចង់ចេះយកនេះហួរខោតាំងទី2ចូលទី1ទៅអឺអស់ស្មៅថ្ងៃមកចា1 2 3นี่เนี่ยแหละติดอีกอันเนี้ยอะไรย้อนเนี่ยปีกบปุ้งก็มันแม่แหละสะแหลงนี่ย้อนละไปไม่อยากអ្នកបងដៃអាកមួនយកអាលាក់ពីបំពង់ខ្ចូលក៏មលាក់ពីសលេងសំហោមហ្នឹងមើលហូបាត់ញ៉ាត់គេយកអញ្ចេះញ៉ាត់ខែលាក់ជួយកមកយកកខ្ញុំដឹងឯអ្នកបងអ្នកបងហេតុអីបានអ្នកចម្រៀងចង់ដប់អ្នកគេដែរដាក់បាត់ឯអ្នកបងមែនចឹងសុខបើតែអ្នកភ្លេងប្តីបងមិនដែរដាក់បងឯងអូឆើយតាត្រូវឯអ្នកបងក៏ធ្វើត្រូវមែនទេដោយសារគេដល់ពេលដែលបងច្រៀងទៅធ្វើឲ្យខ្ញុំកិត្តិយសគេអត់ផឹកអើយលោឡាលោឡាដល់លឿនដល់ផ្ទះមុនដល់ថៃពីអ្នកនេះតែមកពីណាមែនទេគេមិនតំព្រៀងចំគេអ្នកចម្រៀងតែអ្នកចម្រៀងចាតែងខ្លួនមើលទៅពួកភពកាអឺចង់ខ្ញុំដើរច្អើងជើងខ្ញុំតែងខ្លួនតាមតារាល្បីអូយតារាល្បីណាមកតែងខ្លួនចឹងចូលឲ្យមើលមកឥឡូវដើរទៅមើលសួរបងប្អូនពីណាដែរឃើញតារាចម្រៀងល្បីទេឲ្យសគុណកញ្ញាឃ្លៀកចឹងមែនស្អីសគុណនិសាឃ្លៀកចឹងមែនវាមិនអាចមើលសិនអឺនិយាយតាមគាត់ល្អតែចំណងកៅជាងតែនោះល្បីមកសតូនដល់ដោយលឿនពីអាចហើយចាចឹងច្អល់ថាមួយណាម៉ែមួយណាគាត់ឯងផងអាយ៉ាមួយនមីខាញ់ខ្ញុំនមីវែងគាត់នមីវែងអូដូចហ្នឹងបាទអូចំណាយសក់ហ្នឹងសក់ហ្នឹងចាប់តែមែនប៉ុណ្្នឹងសក់ហ្នឹងខ្ញុំអង្គុយកាត់ដាក់លើយីតាសក់ហ្នឹងប៉ុនកាត់អត់មានឃើញសាំងទេមែនអត់ឃើញហ្មងបន្តិចអត់ឃើញអូនិយាយទៅខ្ញុំឲ្យលុយទៀតណាឲ្យមែនឲ្យ15000ឈប់ចូលវត្តទៀតមិនចឹងបើភ្លឺឲ្យបងកណាត់មែនអត់សក់ចាប់ថ្ងៃនេះយើងខ្មោចទីណាពួកអេដោរបៀបភីងភីងអូតែគេសាយអ្នកបងដូចផ្លែស្ពឹងអឺឈប់សិនឈប់អូខេថ្ងៃនេះយើងមកហាងថ្ងៃនេះគេប្រាប់គេប្រាប់បងប្អូនថាបងប្អូនពិតជាបានឃើញការរៀបចំខ្លួននឹង style របស់ធីកទាំងពីរបងប្អូនផៃជានិកឃើញដល់តារាជំនិតល្បីនៅក្នុងឆ្នាំ9ជាងបាទម៉ូតសក់សម្លៀកបំពាក់វាមិនដូច 100% តែគាត់ព្យាយាមទៅរកអាវឲ្យបានដូចប្រហែលជាខ្ទង់ 2% ដែរអញ្ចឹងយើងក៏មាន 100% បាន 2% តែដីយកទល់ភ្លឺ 200 នេះអត់មានបានដេកសោះឥឡូវយើងបានកាយវិការយោងតាមទៅឥឡូវ posting ថតរូបតោះ1 2 3មើលអូនឲ្យស្វាយមុន post ពីលុចណៃភាពហ៎ post មើលអូនដកអូយមើលអូនឯងរស់ស៊ីមិនតង់គេនៅមកវិញ1 2 3 post stop បាទតាមអូនមានស្គាល់មានគេណា
មានអូនចង់បាននៅណានៅនេះបាញ់ទឹកនេះបងដូចជំនាន់តែងខ្លួនដូចជាតលេងស្គីលេងស្គីកោះពេជ្រខ្ញុំមកទលេងសាបហ៎អូមកទលេងសាបអឺនេះអត់ទេវត្តវត្តភ្នំអ្នកបងសេរីបងហ្នឹងហ្នឹងហើយបងវត្តភ្នំហ្នឹងអ្នកបងលេង20ហ្នឹងគាត់តាន់បងហ្នឹងបងទីខ្ពស់ទីហ៎3 2 1 pass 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 អូយប្រុសហើយមើលអូនជំនាន់ហ្នឹងចូលចិត្តចឹងអើចឹងហ៎1 2 3 pass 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 p
ធ្លាប់មើលដែរធ្លាប់មើលដែរអឺធ្លាប់មើលតាំងពីថ្មីគ្រប់ដល់ឥឡូវខ្វះថ្មីព្រោះឯងច្រឡប់ត្រឡប់ហ្នឹងហើយច្រឡប់គេចង់និយាយថាគឺរបៀបមនុស្សពេញកម្លាំងសំភៃជាងរបៀបលក្ខណៈថាស្ទីលស្ទីលអីមិនស្គត់ប្រកុំទៀតស្រីពូហ៎ចានេះចូលនេះអឺអមអមហ្នឹងមែនបាទអូខេឥឡូវយើងបង្ហាញសមាជិកចង់ឲ្យសវណ្ណរីលើកយកបទចម្រៀងណាមួយដែលបងអូនស្រឡាញ់ដើម្បីបកស្រាយជូនបងប្អូនមកយើងមកឃ្លាតាចាអូខេតាប្រាប់ជូនតា1 2 3អោភូមិបាក់ព្រានាពេលសូរ្យារៀបលិចរលកប្រាច់ប្រិញរំលាញ់ពណ៌ព្រំសវណ្ណពពក្រសាត់កាត់មេឃនាពេលសាយអូនអាយនៀបក៏ឡឡលើសានឆ្ងាយស្រណោភូមិនាងនៃសាតអណ្ដែតលើផ្ទៃចុលសាចំណោសៃហាកន្ត្រារឿងដើមទាំងអងកាបងនឹងអូនសង្កមូនស្នេហាយ៉ាងស្មងឯឡើយរកប្រងបបមកចាល់អូនអាយកាចា៎និយាយទៅទឹកដមគឺថាលំលោចព្រោះតែម្ដងចា៎អឿនកលុកកលែកអីគឺថាជាពិសេសគឺការប្រើប្រាស់សម្លេងខ្មោចចែកទេសម្លេងខ្មោចពេលគាត់តម្លាក់មកហ្នឹងគឺតម្លាក់ដល់និយាយទៅកលុកកលែកដូចយើងនៅផ្ទះដឹងហែមហ្នឹងចា៎ស្ដាយគាត់គេយើងចូលតែម្ដងគាត់ស្ពៃអឺប៉ុន្តែសវណ្ណរីពេលដែលស្ដាប់បងគាត់តែបរៀនពីជាងវគ្គមុនមានបំណងថាចង់បានបបិសាពីបងស្រីទេចង់បានបបិសាអឺចឹងគាត់មានខ្វះខាតឡើយណាណាបងបងបាទគាត់ចាំនិយាយបងស្រីបងព្រោះឃើញបងបរៀនបងអូនស្រីដូងខ្ញុំបងគាត់ចង់បានបបិសាហើយមកក្រោមហ៎បងស្រីដូងចុះយើងណាស់ឈ្មោះស្រីដូងហ៎មែនទេគាត់និយាយថាបងកែទៅអឺសម្រាប់សំឡេងបងអូនស្រីមែនគាត់ចេះប្រើប្រាស់សំឡេងខ្មោចហ្នឹងដូចបងបាននិយាយអញ្ចឹងសំឡេងខ្មោចហ្នឹងមិនមែនចេះតែព្រើទេហ្នឹងហើយបាទព្រើពេលណាដល់បងព្រើតែបានមកពី12យប់ឬក៏មិនហ្នឹងអូយគ្រាធីនឹងការដឹងរឿងល្អចាយចាំនិយាយថាសំឡេងខ្មោចគឺបងចង់ដឹងអាចសាកសួរខ្មោចបានតែជឿបានទេឡតអត់មានរឿងខ្លះគេអាចព្រើសំឡេងកើតទៅអត់អាចចឹងបានទេយើងធ្វើការសំឡេងមកគឺខ្មោចហ្នឹងមុននឹងចូលការបងអូនយើងចង់ចង់យល់ហើយអូនយល់ហើយយល់អ្វីដែលបងបានបបសាពីបងខ្លះហ៎បានបបសាខ្លះខ្លះបងបងបញ្យល់ទៅបងអូនអត់ទាន់បានអូនអាចបញ្យល់បងវិញបានបងអាចយកបងវិញបានដែរមិនដែរបងអូនយល់ហើយអូនឆ្ងល់ច្រើនហ្នឹងគេដូរទីលើមិនឆ្ងល់មិនចឹងឆ្ងល់តែបងនិយាយតែសៃតែសៃអ្នកបងមែនចាបងបើមិនវិញមិនដងណាអូនមនុស្សគេថាស្លាប់ចាប់3ដងឡើងទៅដូររូបរាងអូគូក្បាច់ចង់ដល់លេខថ្មីថ្មីមកឈើអូតែសម្រាប់អ្នកបងលើសាក់លោកខែសាក់ផ្នែកលោកខែបាទចាអរគុណបងរីម្ដងបាទបងរីចាលើកយកឃ្លាបាត់មកណាពេញចិត្តណាតោះអូខេ1 2 3បងព្លៀតណៃឆ្ងាយហើយអូនណៃកូនយំធម្មជាតិប្រៃភ្នំស្រពូនក្រៀមស្វាត់តែប្រន
មចិត្តអត់មានលហើយលហើយលីអកុំលេចក្រានត្រៃលោកភីភីរងខ្ញុំសូមលីហើយយូរឆ្នាំអូនអើយបងមិនផ្លេចទេអូយសំឡេងព្រោះពីរួចតែហ្នឹងស៊ីមួយសម្លេងសោះមិនយ៉ាងអូអូនឯងមិនអូននេះជិងមកប្រាត់ព្រះហ្មងអង្គក៏កំសត់គេជិងពីរឿងព្រមដែនឆ្លងកាត់ខណ្ឌស៊ីម៉ាអូអញ្ចឹងហ្នឹងខ្ញុំបានស្ដាប់មេឡូឌីហ្នឹងកាយវិការពូគាត់ជិងចេញមកស្ដាប់ជិងមកគឺថាបាទបងនិយាយអារម្មណ៍ប៉ុណ្ណឹងគឺដូចមនុស្សធំច្រៀងអញ្ចឹងហើយទឹកដមច្រៀងត្រូវនិយាយទៅព្រោះហ្មងប៉ាកែហ្មែចេះតាំងពីម៉ាដែរច្រៀងហ្នឹងយូរម៉ាចេះតាំងពីអាយុ5-6ឆ្នាំអូ5-6ឆ្នាំអូចាឥឡូវអាយុអត់សាមជាងនៅ83អូអូចាំចាំសាមជាងដែរជួយចាំមកនេះ83យើងបានហើយចឹងយើង200ឆ្នាំបាត់យើងមួយម៉ាមីបាត់ចាអូខេឥឡូវចាយើងបានប៉ុណ្ណឹងអាយុ12ចូល72ហ៎អាយុ12ទៅ72ហ្នឹងរៀននៅសាលាណាដែររៀននៅសាលាបេលធីអន្តរជាតិអូមិនមែនទៅពេញមួយក៏នៅខេត្តបងឥឡូវបងនៅសាលារៀនជប់ទៅខ្ញុំទៅលេងខេត្តផែមកជានៅខេត្តណាដែរអូនខេត្តកំពង់ចាមកំពង់ចាមអូចិត្តបងដែរអូនឯងស្គាល់បងទេបងបងសក់ពូសឿនហ៎ចាតែមានសក់ពូសឿនសក់បងចាអ្នកលឿងអូអ្នកលឿងអូអ្នកលឿងខុសនេះអូបងកំពង់ធំអើឆិតនេះណាបងទៅមើលតែអ្ហ្នឹងហ្នឹងអូនឯងដែរគេនិយាយស្អីស្អាតស្ពេនទីស្នាអត់ដែរលឺហ្នឹងអូនស្ពីនគីសណានសាឆនៅមាត់ស្ពីនហ្នឹងអូគាត់លឺឆចេះអូយនៅតៅដាក់ទៀតហ៎មែនទេស្វាងអូនិយាយទៅហ្នឹងហើយខ្ញុំធ្វើតៅមើលខ្ញុំចេញស្វាងអូខេចាអរគុណឥឡូវយើងវិលសំណួរទៅបងអូនអឺសំណរីចាំឥឡូវយូរម៉ានទេបើអាយុ15ម៉ោងឆ្នាំ15ឆ្នាំបាទមកនេះចាប់ដើមចូលចាប់ដើមជ្រៀងស្រឡាញ់ចម្រៀងចាប់ដើមគេស្គាល់តាំងពីអាយុប៉ុន្មានឆ្នាំអឺពីដំបូងចាប់ដើមចេះច្រៀងតាំងពីអាយុ5ឆ្នាំបន្ទាប់មកចាបន្ទាប់មកដល់ពេល3គឺអាយុប្រហែលជា8-9ឆ្នាំអូបាទយើងទៅមើលវីដេអូដំបូងដែលស្វាន់រីគាត់បានកាលនោះដូចជាអឺវីដេអូមួយនេះអឺពេលណាដែរបងអូនដំបូងគេមិនមែនឬមួយក៏ក្រោយក្រោយមកទេនៅក្រោយក្រោយពេលប្រឡងហើយពេលនឹងយូរម៉ានអូនអាយុ10ឆ្នាំពេលនឹង10ឆ្នាំបាទពេលនេះយើងធ្វើតេស្តប្រឡងឬមួយក៏យើងធ្វើអីអឺបាត់សំភារអូសំភារឲ្យគេឲ្យយើងជ្រៀងចាអូបាទអឺមានវីដេអូមុននេះមួយទៀតវីដេអូដែលបងអូនចាប់ដាំល្បីដំបូងនេះបាទគឺនេះដំបូងដំបូងហ្នឹងចាកាលនោះណាគេអ្នកថតឲ្យបងអូអ
អូពេលនោះតំចេញទៅរៀនមែនតំចេញទៅរៀនពេលល្ងាចអូហើយនឹកឃើញនេះបានជាបងគាត់ថតវីដេអូឲ្យបងហ្នឹងដោយសារគាត់គិតថាសំឡេងពេលដែលគាត់ស្ដាប់ទៅប៉ះប្រហែលគាត់ចង់ម្ដងដែរគាត់មិនដឹងគាត់គិតថាដើម្បីថតលេងឯងអត់ដឹងថាពេលថតទៅល្បីនឹងអ្នកឆែចាបាទពីការនោះទៅវីដេអូនោះដែលចាប់ដើមផុសទៅធ្វើឲ្យបងប្អូនយើងមានការចាប់អារម្មណ៍ទីមួយដោយសារតែប្អូននៅក្មេងហើយការប្រើប្រាស់សម្លេងក៏ព្រោះទីពីរគឺ style បែបបត់នៃការច្រៀងគឺប្អូនច្រៀងតាម style របស់លោកសីរស់សេរីសុធាហើយមានកន្លែងខ្លះទៅក៏ស្ទើរកន្លែងខ្លះក៏ល្អអញ្ចឹងទៅកន្លែងខ្លះក៏ស្តៀងកតុយទីទីទៅធ្វើឲ្យបងប្អូនរបស់យើងចាប់ដើមចាប់អារម្មណ៍បាទហើយក៏ចាប់ដើមបងប្អូនស្រីចូលប្រឡងក្នុងវិស័យសិល្បៈមែនទេបាទប្រឡងកម្មវិធីដំបងគេប្រឡងកម្មវិធីនៅណាអឺប្រឡងនៅស្ថានីយ៍ទូរទស្សន៍របស់ ETV អូកាលនោះដូចជាកម្មវិធីតែប្រសាទកុមារបាទមុនដំបងគេហ្នឹងណាបាទអូពេលនោះបានលើកយកបទចម្រៀងរលកជីវិតណោះចាចាប់ពេលនោះទទួលបានជ័យលាភីអត់នៅក្នុងកម្មវិធីហ្នឹងចាទទួលបានជ័យលាភីអូចាបានពៀនមាសពៀនប្រាក់អូនហេយគេបានលុយអូបានលុយចាបាទមកនឹងបាក់ឈៀងហ្នឹងណាអឺ Please go អូពេលនេះតមេកអាប់នៅណាដែរមេកអាប់ស្រួយទេសួរមកណា Make up កន្លែងបងស្រីអូចាឥឡូវអូនឈប់ទៅនៅឈប់ទៅហើយចាឡូអូនបាយអត់ទៅអត់ទេយារំពឹតតែសមនរីនពេលបងស្រីបងមើលនៅក្នុងទូទួលឃើញអត់សូវស្អាតទេតែនៅក្រៅគឺអូនស្អាតមែនតើហើយសហើយមុខគេនិយាយទៅគឺសភាពរំភើបបាទគេចង់និយាយថាស្អាតមកនិយាយមែនចាចាគឺស្អាតមកនឹងចាប់ស្អាតជាងខ្ញុំហើយសាច់គាត់រំសបាទឥឡូវមើលមើលបុរីវិញចង់សួរថាឥឡូវថ្នាក់ទីម៉ានេះខ្ញុំបានរៀននៅថ្នាក់ទី6ទី6នោះទីនៅពេញនៅខេត្តលើបុរីឥឡូវរៀននៅពេញនៅពេញអញ្ចឹងឥឡូវមកនៅពេញហើយនៅពេញមួយណាចុះតំបងមិនឯអ្នកខេត្តទេចឹងបរិយអ្នកអ្នកនៅណានៅខេត្តតែលោកប៉ាចារធីគាត់យកខ្ញុំមកនៅជាមួយអូថ្ងៃនៅថ្ងៃនៅជាមួយលោកបងចារធីណាចារធីណាបាទអូចាបាទគាត់យកខ្ញុំមកនៅជាមួយប្រចាំជាងអញ្ចឹងគាត់ចុះយើងមកតាមហ្មងនោះហឹមចាំមកគាត់គាត់អ្នកម្ដងបដាគាត់យកមកគាត់ជួយបាទអត់មកតាមមិនចាំចាបើហាងចុះលើមិនដែរសំជីវយើងគ្រូសាខុសផ្លាយពីការពីមុនអត់យើងធូធាជាងមុនចាធូធាអាចអាចវិញនិយាយទៅក្រោយវិញថាការពីមុនពិបាកមិនខ្លាចពិបាកតាមមុនការហ្នឹងនិយាយអត់ទៅលាងម៉ូតូការហ្នឹងទៅគាត់លាងម៉ូតូគាត់ឲ្យខ្ញុំទៅហៀនថ្ងៃបាន1000ជួនកាលទៅ1000ជួនកាលទៅអត់លុយជួនកាលទៅ500ទៅហៀនទៅហៀនទៅមកហៀនវិញជួយលាងម៉ូតូគាត់ពីលំតោទៅពេលបលំឡើងក្រោយពីគេលោកបុករួចបើក្រងទៅយកវ៉ាវ៉ាន់សម្រាប់លាងម៉ូតូទឹកសាប៊ូទឹកអីយកទៅដាក់ក្នុងកន្លែងនោះទៅទៅបូមស្លាំងដាក់ដបហើយទៅហាលកសែងសម្រាប់ទៅជូតម៉ូតូហ្នឹងទៅទៅបច្ចេកម៉ាស៊ីនដាក់កន្លែងទឹកហ្នឹងឲ្យវាបាញ់ដាក់ទៅទៅវិញទៅគេមកលាងមកហើយមិនតែរៀនគឺកាលពេលគេមកលាងម៉ូតូទេខ្ញុំទៅគេឃើញខ្ញុំគេដឹងថាខ្ញុំជាជាងគេឲ្យខ្ញុំជាងគេឲ្យលុយចាយទេណាអញ្ចឹងមកនិយាយថាលៀងធ្លាប់លៀងម៉ូតូបណ្ដាជាងបណ្ដាបាទធ្លាប់លៀងម៉ូតូកាលមុនកាលកណើតខ្ញុំម៉ែខ្ញុំគាត់ប៉ាខ្ញុំគាត់ទៅលួតតាំងពើគាត់រស់ទីលួតតាំងពើតាមវត្តតាមគេលេងអីចឹងលេងខនសឺតលេងអីចឹងពេលគាត់
អឺស៊ីលូដងពើយូរយូរទៅពេលកណាត់ខ្ញុំធំមកបាន4-5ឆ្នាំគាត់លាងម៉ូតូលាងម៉ូតូដល់ខ្ញុំជាងជាងទៅថ្ងៃមួយគ្រូហើយយើងបងប្អូនខ្ញុំគាត់គូបរៀនអង់គ្លេសគាត់មកលេងផ្ទះខ្ញុំទៅគាត់ឃើញខ្ញុំជាជាងគាត់ចង់ហប់គាត់សុំមកបានទៅម៉ែខ្ញុំគាត់ថាមានថាម៉េចទៅគាត់ជូនខ្ញុំទៅរៀននៅសាលានៅព្រៃតឹងយើងបាទនៅសាលាព្រៃតឹងទៅកូនសិស្សគាត់ទៅរៀនចប់ទៅឲ្យខ្ញុំជាងលេងទៅគេថតបោះវាសបុកទៅបានលោកអ៊ំទេវរិនារោលោកប៉ាចន្ទធីគាត់ឃើញគាត់ហៅឲ្យខ្ញុំទៅជាងនៅប៉ុស្តិ៍អាចគ្នាទៅបានល្បីដល់សប្ដាហ៍ហ្នឹងអូយតាតាតងគេចាគេរៀបរាប់គេចាគេរៀបរាប់បោចាំកាពីអូនធ្លាប់លាងម៉ូតូហ្នឹងមានតែលួយស៊ីខ្ចៅម៉ូតូស៊ីចាគេស៊ីពីរហូតចាក់បាក់ខ្ចៅពីរហូតចាជួនកាលទៅស៊ីដាច់ទៅទៅគេវិញបើគេលេងទេបើកាលនោះឃ្លានដែរដាក់មួយម៉ាត់ទៅឈឺធ្មេញដាក់គេវិញអូយដាក់មួយម៉ាត់ដែរចាដាក់សាក់ល្មងងើហៀសាក់ល្មងទេបរិយមកស្រាចាបរិយបងប្អូនម៉ាត់ណែអូនពីរនាងពីរនាងបងមួយបងប្រុសបងស្រីក៏បងប្រុសអត់ទេខ្ញុំបងគេបងប្អូនប្រុសអូបងតាំងពីមកគូសាមានតែខ្ញុំបងគេចុះគេមិនមានមកអានច្រើនអូនមានមិត្តភក្តិច្រើនដែរពីបីអ្នកអូពីបីអ្នកទៅចាស់ច្រើនណាស់វាអាចលើសពី7ចុះបើសិនជាបងប្រុសបងពេលធំឡើងខ្លាចតែជាដូចបងស្រីតែពេលបងអូនខឹងបងប្រុសហ៎អត់ទេសុវ័យជាតិវិញអូយគឺជាក្មេងតែល្អជាងណេះតាមប្រជាតាមនាំបរិយាក្នុងឯដងចាស់ជួយឥឡូវបរិយាជាប៉ុណ្្នឹងឯងបីជាប៉ុណ្្នឹងឯងឧបធម្មធំដោយ Gatsby ហ្វូមលីងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់សហការឧបធម្មដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta កាហ្វេ Collagen The Coffee CCY កាហ្វេដែលផ្សំពីសារធាតុល្អៗ25មុខនៅក្នុងកញ្ចប់តែមួយក្លិនឈ្ងុយរសជាតិឆ្ងាញ់មិនធ្វើឲ្យធាត់និងមានគុណប្រយោជន៍ជាច្រើនសម្រាប់សុខភាពចង់ញ៉ាំកាហ្វេសុខភាពត្រូវតែកាហ្វេ Collagen The Coffee CCY ទឹកពិសាធម្មជាតិ Tulip ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកអូខេឥឡូវឲ្យបរិយរើសយកបទណាមួយដែលបងអូនស្រឡាញ់ដែលជាបទរបស់លោកកែសារ៉ាណាអូខេតាបងរាប់ជូន1 2 3ដំណាឆ្លងដែនអូនណែនអរ៉ាកាត់ក្របកាត់ព្រៃប្រសាមានស្នាកុំសតណងអូនដៃមកខាងអស្រីដៃមកខាងបំបីកូនស្ងួនវេទនាស្ទើរជីវិតសូនតើអូននាងចាំបានទេมองดาได้ทําไมสรัยอ่อนพลังจันดอยปูงกบาลปีกบอดพัดตรุงบองจกฉีมกมีนลหาชงันยางนาเตดองเกือจร้อมจนจิตเกมันนึกสมานถ้าเมียเมเรปรูสเรตอนหา
ីខ្ញុំនឹកឃើញដល់អនុស្សាវរីយ៍បងប្អូនខ្មែរដែលភៀសខ្លួនទៅជំរំសម័យសង្គ្រាមនៅជំរំតូរ៉ែនថៃហើយបើនិយាយទៅបើទោះបីជាយើងអ្នកមិនបានទៅនៅជំរំជំនាន់ពេលរបត់រកែសរ៉ាត់ចេញមកនឹងក៏យើងអ្នកនៅកណ្ដាលនេះក៏យើងស្ដាប់ហើយយើងសំណោះប្រជាជនយើងដែលគាត់រត់សម័យសង្គ្រាមទៅនៅតូរ៉ែនអញ្ចឹងហើយបានជាបទជំនាញរបស់រកែសរ៉ាត់ពេលដែលចេញមកម្ដងណាគឺពីច្រើនអ្នកស្ដាប់ហើយនឹកស្រុកអំណាចពិសេសបងប្អូននៅក្រៅប្រទេសបាទចាអឺបងបរិយស្រឡាញ់តពូកែសរ៉ាត់តែម្ដងណោះស្រឡាញ់ស្រឡាញ់គាត់ខ្ញុំមានន័យថាខ្ញុំស្រឡាញ់គាត់ដោយថាមានទស្សនៈជុំខ្លាគាត់ថាព្រោះឯងខ្ញុំនឹងដូចលោកតាកែវសរ៉ាត់អញ្ចឹងហើយទៅបានកាលនោះខ្ញុំនិយាយចេះអឺកាលនោះខ្ញុំកាលនៅលេងម៉ូតូហ្នឹងខ្ញុំមិនដឹងចេះតែបត់លោកពូខេមរ៉ាអូចេះបត់ចេះបត់បងខេមរ៉ាដែរណាចេះបត់លោកខេមរ៉ាស្រីចេះចេះមុនដំបងនេះអស់បើលោកតាកើសរ៉ាត់កាលនោះនិយាយអស់នឹងដំបងទៅកាលនោះមានពេទ្យមួយគាត់មកជួលដីមកផ្ទះខ្ញុំហ្នឹងគាត់ធ្វើគាត់បើកហាងពេទ្យបាទពេលខ្ញុំទៅនេះខ្ញុំចូលចិត្តទៅលេងផ្ទះគាត់ព្រោះគាត់ផ្ទះគាត់ត្រជាក់បាទអូផ្ទះគាត់ក្តៅហើយទៅពេលថ្ងៃមួយគាត់បើកកុំព្យូទ័រគាត់ទៅចាក់ហុកតាកែសរ៉ាត់ជាងបត់កញ្ញារមៃហ្នឹងអើគាត់ឲ្យខ្ញុំហើយជាងតាមមើលបរិជាងតាមមើលជាងខ្ញុំក៏ជាងតាមរៀនដល់2ថ្ងៃខ្ញុំជាងកើតទៅគាត់ថាជាងកើតទៅដែរនេះញៀនចាប់ចេះហើយអើតែបានខ្ញុំចូលចិត្តបត់គាត់ណោទៅបងប្អូនខ្ញុំគាត់ថាអើជាងឲ្យទៅពេលទៅលេងផ្ទះជ័យតាគាត់ឲ្យជាងបត់ហ្នឹងស្អីគាត់ដែរបាទចិត្តសំបងឡើយគឺបងអូនចូលចិត្តជាបត់លោកខេមរៈសេរីមុនទេបាទខ្ញុំចេះបត់មុនដំបងគេបត់អនុសាវរីយ៍បត់ដំបងគេដាក់ម៉ាត់មើលដាក់លោកស្ទាយលោកខេមរៈសេរីមុនបីតាចាំហប់ខ្ញុំមួយមកចាំហប់ខ្ញុំមួយហ្នឹងសិក្ខាហប់សិក្ខាហប់ចេះហប់អើយតា1 2 3អូបត់ដំបងគេសងយូរហើយបានននកំឡ ாய் បងភ្លេចសានដៃនំសំបើអីអ្នកជាសាសីជ្រៃមងរស័យធ្វើជាមេបាអាយ៉ាក៏អត់ដឹងថាមិនធឿនដំបងឡើយគឺជួយចិត្តមិនធឿនអត់គឺបរិយអូខេឥឡូវបកសំណួរទៅវណ្ណរីវណ្ណរីបងសុំសួរមួយមូលហេតុអីបើសិនជាមើលទៅអូនទៅតែវ័យយំតុងហើយក្មេងៗប្រហែលជាអ្នកខ្លះគឺគាត់ចូលចិត្តបត់បែបជាលក្ខណៈសម័យរួមអីចឹងចឹងណាតែមូលហេតុនេះបានអូនឆ្លាញ់នៅបត់ជាលក្ខណៈមរតកដើមចឹងណាអឺមូលហេតុដែលឆ្លាញ់បត់មរតកដើមគឺដោយសារតែចូលចិត្តនឹងឆ្លាញ់តាំងតែពីតូចតែម្ដងចាប់ហើយសំខាន់គឺពេលដែលយើងឈៀងបាត់ហើយមរតកដើមទៅអាចរំលឹកឲ្យបាត់ជំនឿថាបាត់សំនៀងចាស់ពីដើមដែលដូនតាយើងបន្សល់ទុកមកឲ្យបងប្អូនយើងឥឡូវស្ដាប់បន្តទៀតចាប៉ុន្តែពីបងបាននេះប្រវត្តិដែលចាប់ដើមឈៀងបាត់ជំនឿដំបូងតើហេតុអីបានសុខសុខបានឈៀងដូចបរិយចឹងគឺគាត់ដោយសារតែគាត់អ្នកភូមិចិត្តខាងគេហៅគាត់ឈៀងហ្នឹងទៅដល់ពេលបានវិញវិញអ្នកណាអ្នកជំរុញឬក៏មូលហេតុអីបានបងប្អូនឈៀងគឺការឆ្លាញ់ចេញពីចិត្តខ្លួនឯងតែម្ដងដោយសារពេលហ្នឹងប
ប៉ាគាត់ទិញទូរស័ព្ទដល់ពេលគាត់អាសាចាក់បទចម្រៀងពីដើមដល់ពេលស្ដាប់យូរទៅមានអារម្មណ៍ថាឆ្លាញ់ហើយឈាមតាមដល់ពេលឈាមតាមយូរទៅក៏មានចិត្តថាចង់ឈាមបាត់ពីដើមឲ្យច្រើនក៏យក iPad យកមកថតលេងអីទៅពេលហ្នឹងចុះពេលចាប់ដើមឈាមដំបូងប៉ាភ្ញាក់ផ្អើលលើពូពូប៉ាបានប្រហាត់បរិញ្ញាយើងឬក៏អីទៅគាត់អត់ភ្ញាក់ផ្អើលតែគាត់បាននិយាយថាចាកូនហ្នឹងហើយឃើញឈៀងតរងថ្ងៃរហូតដល់ពេលថ្ងៃចូលប្រឡងឈៀងមុនដំបងគេមកអស់ហ្នឹងប៉ាហិមក៏ចង់ឲ្យចូលទេគាត់ថាចង់ឲ្យនៅរៀនសិនប៉ុន្តែពេលហ្នឹងដោយសារនៅតូចចិត្តចង់ឈៀងដល់ពេលអញ្ចឹងទៅក៏យំទាគាត់មកចាំបាទពេលហ្នឹងអូនមានឈប់យោប៉ាម៉ែឈប់ពីឆៃឈប់ពីមកឡើយឈប់ពីប៉ាពីខែមកងាយលេងចានៅពេលដែលបានទៅប្រឡងសុវ័យចិត្តខ្លាំងហ៎សบายចិត្តខ្លាំងហើយពេលដែលបានឈៀងលើឆាក់មុនដំបូងគឺមានអារម្មណ៍ថាសบายហើយនឹងភ័យទៀតចា៎តែពេលធ្វើបានល្អចឹងទៅប៉ាម៉ាក់គាត់ថាម៉េចវិញពេលធ្វើបានល្អចឹងប៉ាម៉ាក់ពេលហ្នឹងប៉ាគាត់យំដែរអូចា៎ចា៎ដោយសារអត់នឹកស្មានថាកូនចេះឈៀងនឹងឆ្លាញ់ខាងវិស័យសិល្បៈចឹងចា៎ចា៎ចា៎ពេលទៅប្រឡងអញ្ចឹងឆ្ងាញ់យ៉ាងបរិសម្រាប់បរិសម្រាប់ទៅណាចាំចាំតែនិយាយចំមុខចាពេលហើយចំចែកដាស់ឡើងចាខ្ញុំសម្រាប់សិនព្រោះចាំគេចាពេលទៅប្រឡងប៉ាម៉ាក់គាត់អត់ចង់ឲ្យប្រឡងទេព្រោះនៅរៀនចាពេលបានលុយប្រឡងគាត់យកទុកឬក៏អូនចាយអឺឲ្យទុកចំណាយខ្លួនឯងខ្លះនឹងផ្ដល់ជូនឯងម៉ាក់ខ្លះអូចាម៉ាក់គាត់យកទៅណាដែរម៉ាក់គាត់យកអត់ដឹងដែរគាត់លក្ខណៈគាត់ជុំមាត់ភ័ក្រជុំមាត់ភ័ក្រធ្វើអីគេមានជុំមាត់ភ័ក្រធ្វើម្ហូបញ៉ាំឲ្យជុំបងប្អូនមួយទៀតបានផ្លិតបានតែទៀតអូនេះចេះតែនិយាយចេះតែនិយាយម៉ាក់មកអត់បានរីមកមកមែនមកអូយម៉ាក់គាត់ល្អណាស់បានលើកទទួលធ្វើម្ហូបទៅកូនសុំម៉ាក់គាត់ដូចស្រីចឹងណាចាតែយើងវល់សំនួរបោទៅអូនបរិយវិញទៅអូនបរិយអឺអ្នកណាគេអ្នកជំរុញទឹកចិត្តឲ្យជាឆាធៀងណានឹកឪពុករបស់ខ្ញុំនឹងអ្នកម្ដាយជាពិសេសកងរបស់ខ្ញុំកងហ៎អីយ៉ាកងនេះត្រូវជាតារបស់ខ្ញុំអូចាបាទតែប៉ាប៉ាចេះជ្រៀងអត់ប៉ាគាត់ជ្រៀងដែរតែគាត់ត្រូវជ្រៀងលេងព្រោះមិនចឹងមិនចឹងមិនខែបាយខ្វាន់ម៉ែស្រីហើយគាត់ឈប់ជ្រៀងអូគាត់ឈ្ងុយណាស់នេះចិត្តណាគេបាញ់ទុកអប់នឹងឈ្ងុយប្រុសស្អាតមិនសាGuess B ឆ្លាតម៉ែគេមកទៅអស់ USB មែនអញ្ចឹងមកខឹងខឹងប្រហែលដូចខ្លួនសង្ស័យខ្ញុំណែដែរសង្ស័យបាទអត់គេដែរចុះមកកោមិនបាញ់ទេគេមានសង្ស័យដែរបាទមានសង្ស័យដែរអូនឯងស្គាល់បងនេះកោគូដឹងបងមកទៅភ្ជាប់ពីផ្សំមិញតែមុនយកសេម៉ានឹងចាយសិនអញ្ចឹងម៉ែមួយខ្ញុំដែរនេះលោកយើងអ៊ុនម៉ៃធ្វើឆ្ងាយជាផុតពីជីវិតខ្ញុំបានហ្នឹងអត់ដឹងខ្លួនពលអីចិត្តយើងដូចគ្នាអ្វីយើងស្ដាយគឺតែមួយចាចេះខ្លួនសុខខ្លួនក៏អស់ដែរដល់សួរគេស្បីហ្មងដល់សួរគេស្បីមែនបាទដល់សួរគេស្បីអ្ហាដល់សួរគេស្បីអូយជួយគេជួយគេស្បីអូយខ្ញុំមិនសុំសុំហាត់ឃ្លៀតទេកុំហាត់ស្លាប់3ឆ្នាំឡើយដល់តបានបាញ់អូបាញ់ទាន់កប់លុយតែងអត់ទៅអាឡេទៅចាប់ពីកម្មវិធីនឹងបើកលុយតែងបានហើយគ្រប់ហើយពួកអើគេបាញ់តកបើកស្វីហើយគេដោះសាប៊ូកែស្វីហើយសក់គេធ្វើវាស្វីហើយអញ្ចឹងថ្ងៃនឹងទិញស្វាយបាញ់ឃ្លីកែស្វីមួយទៀតឲ្យគ្រប់មុខហ្មងបាទមិញបើគាត់ហាត់នឹងសន្លប់បាត់ស្ដាយបាទអូខេខ្ញុំបកមកបានរីបានរីជុចចិត្តតារាចម្រៀងរីច្បងទាំងអស់
ស្រឡាញ់ខ្លាំងជាងគេគឺរុកសេរុកសេរីសុធាចូលចេះបត់ចម្រៀងបត់តារាចម្រៀងឬបងផ្សេងផ្សេងដែរទេឬមួយក៏ចេះតែបត់បត់លោកយាយរុកសេរីសុធាអឺបត់ផ្សេងផ្សេងក៏ចេះដែរចេះដែរចា៎បាទចូលចិត្តតារាចម្រៀងណាផ្សេងទីក្រៅពីរុកសេរុកសេរីសុធាចូលចិត្តតារាចម្រៀងរៀមច្បងរៀមរៀមច្បងមែនសម័យឥឡូវណាបាទសម័យជំនាន់លោកសេរុកសេរីសុធាបាទអឺចូលចិត្តលោកយាយប៉ែនរ៉នប៉ែនរ៉នអស់ជាបានដែរជាបត់រុកសេរីប៉ែនរ៉នបានដែរចេះបត់ណាមួយរបស់គាត់ទេចេះតែប៉ុន្តែអសូវចាំប្រអសូវចាំប្រអអូខេឥឡូវចេះវិញយើងបន្តទៅមុខទៀតអឺវណ្ណរីក្រោយពីចាប់ដើមប្រកួតចានកម្មវិធីមកអឺតំបងយើងប្រកួតកម្មវិធីនៅ ETV ចាតបមកប្រកួតនៅអឺ My TV My TV តបមកទៀតតបមកនៅស្ថានីយ៍ទូរទស្សន៍ហងមាសបាទហងមាសក៏បានចូលប្រឡងដែរចាអឺការប្រកួតជាច្រើនវគ្គបោកពិសោធន៍ដែរទទួលបានច្រើនទេបាទអឹមសម្រាប់បទពិសោធន៍វិញគឺទទួលបានច្រើនដែរបាទបងចាំបានថាការពីប្រឡងនៅហងមាសចុងក្រោយនេះដូចជាបណ្ឌរីមិនអាចធ្វើតែជាងបទខ្មែរបានទេអាចជាងបទជាភាសាបរទេសបានទៀតតែធ្វើបងប្អូនរបស់យើងក៏មានផ្សាយកាសផ្សាយអើបាទចា៎យើងថ្ងៃនេះគឺយើងបងទៅរឿងច្រៀងអូចា៎យើងជួបអ្នកបកាយខាងច្រៀងចា៎ឥឡូវសំបត្តិអង់គ្លេសមិនស្ដាប់អ្នករចមៀងពីដើមមកពេលមកច្រៀងអង់គ្លេសវិញតោះឥឡូវបណ្ឌរីច្រៀងតិចទៅណោះបងរាប់ជូនណា3 2 1Take away your things and go. You can take back what you said. I know I've heard it all before at least a million times. I'm not one to forget. You know I don't believe. I don't believe it. You left in peace.Left me in pieces, too hard to breathe. I'm on my knees right now. Oh, I'm so sick of that same old love. That shit, it tears me up. I'm so sick of that same old love. My body's had enough. Oh, that same old love. Oh.That same old love. I'm so sick of that same old love. Feels like a blood pot. I'm so sick of that same old love. The candle breaks your heart. Oh, that same old love. Oh. Wow, cool. Yeah, yeah. Yeah, yeah. Chỉ một chút mà ngôm này cay vô can và hai. Con là ham mất lắm. Trong phân bát luôn.មកហើយមកគាត់ពីថ្ងៃនេះមកធំនេះគ្នាបរទេសគឺច្រៀងអញ្ចឹងអត់ជំការគេថាមកប៉ុនបានលោកអើយជឿដែរដាក់ដាក់អីឲ្យខុសពីបាត់តំណាប់វិស័កដើមឆ្នាំជាបានហ៎បានអើយចាស់មកតោះដល់ជូន3 2 1វិស័កដើមឆ្នាំខ្មែរតែងចំណាំជួស្រ័យចំការអងអកសិករប្រងស្រីគ្រប់អាត្មាប្រកបកិច្ចការគ្មានខ្វល់ខ្វាយហើយយើងអើយប្រកបកិច្ចការគ្មានខ្វល់ខ្វាយអើយបាទអរគុណមានកុំអត់ខ្លែងចាំមកពេលនេះហើយជិះនេះរត់តាជួយរត់តាមកយកនេះអើយអញខ្ញុំខំទៅជិះរត់បើជួយក្រុមពេជ្រនេះដឹងបានខ្ញុំបាទហើយឆ្លាក់ខ្លាំងណាស់ខ្លាំងណាស់ខ្លាំងណាស់ឯខ្លាំងពេក
បងឯងនៅសាលាគ្រូគ្រូចូលចិត្តអត់អ្នកគ្រូគ្រូចូលចិត្តបងអត់ចូលចូលរៀនដាក់មាត់សិនមកហ៊ានចូលបងនេះថាមុនរៀនហ្នឹងតើដាក់មាត់ទៀតដាក់មាត់សិនគ្រូក៏ថាដាក់មាត់សិនមានកម្លាំងរៀនរៀនអខោពីគាត់ហ្នឹងតើដាក់មកតយសិនមិនចង់អើដែរខ្ញុំត្រឡប់ចូលដែរហ្នឹងតែខ្ញុំមាននៅតែខ្ញុំមាននៅស្រុកហ្នឹងខ្ញុំមកជួយរៀនមកវិញនិយាយកាត់តិចគាត់នេះតែស្រែងយូរជួបក្បឹងសាលាតិចសំលេងសាហាវជាងអីទៀតយល់បរិយសាហាវជាងខ្ជាប់ជួរនេះស្រែងឡវ៉ាគ្រូលេងប៉ាំងសំពត់តិចអូយគ្រូប៉ាំងសំពត់តិចបរិយដឹងឲ្យតែពេលដែលខ្ញុំជ្រៀងអ្នកគ្រូអ្នកគ្រូគាត់តែនិយាយសំពត់នោះជួបប្រឡោះផ្លូវទីនេះគាត់ខ្វាច់ស្រែងខ្វាច់ចាបរិយពេលលោកប៉ាអ្នកម៉ាក់គាត់ធ្លាប់ខឹងគ្នាងល់គ្នាអញ្ចឹងតែច្រៀងឲ្យលោកទាំងពីរស្ដាប់ហ៎ច្រៀងត្រូវគ្នាវិញចាច្រៀងត្រូវគ្នាវិញទីគាត់ទៅម៉ែខ្ញុំប៉ាខ្ញុំឆ្លោះគ្នាមកផ្លែតស្អែកឡើងគេទៅស្អិនមួនអ្ហ៎គេទៅគីមីមួនអញ្ញោចាតាហៅណែអូនតាមដានប៉ាម៉ាក់ច្បាស់ហ៎ណែច្បាស់នេះបាទអូចឹងគាត់ដែរខឹងគ្នាយូរហ៎ណាគាត់យូរយូរខឹងម្ដងតែបើលោកទៅខឹងម៉ែខ្ញុំដាក់មកកាហ្វេសម្រាប់2ម៉ោងអូខេតើតវ៉ាន់រីសាននេះជួយចិត្តលោកសីរុស្រីសុធាលោកយាយរុស្រីសុធាដែលធ្លាប់បានឃើញវីដេអូពូភីច្រើនរូបថតគឺអាចនៅមានតែវីដេអូធ្លាប់បានមើលឃើញពីមុនមកទេអត់ធ្លាប់ផងអត់ធ្លាប់ទេណាឃើញតែរូបថតរបស់គាត់ថតរបស់គាត់អូខេឥឡូវបងមានវីដេអូមួយដែលបង្ហាញពីរូបភាពរបស់លោកយាយរុស្រីសុធាដែលបងអូនស្រឡាញ់ចង់ឲ្យបងបានឃើញរូបរបស់គាត់ណាអូខេបាទអូបាទបាទនេះគឺជារូបភាពឯកសារដែលយើងស្វែងរកពីអ៊ីនធឺណិតមកបាទគឺរូបរបស់លោកស្រីពុស្រីសុធាបាទកាលពីគាត់នៅធ្វើជាទាហានបាទមុខគាត់គឺទម្រង់មុខគាត់គឺខ្មែរតែម្ដងនេះចឹងនេះយើយថែមលុយឲ្យបាទមិនដែរអូនស្រីពេលដែលបានឃើញលោក Idol អញ្ចឹងទៅអារម្មណ៍មិនដែរមានអារម្មណ៍ថាសบายចិត្តមែនតើហើយក៏ភ្ញាក់ផ្អើលដែរព្រោះលើកទី1ដែលបានឃើញវីដេអូគាត់ចោះទៅធ្វើជំរំបោះជំរំធ្វើតាហានចាបាទផត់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 ទៅពតបាទផត់ទៅពតឯងរុកមុនទៅពតផត់ទៅពតអីណាមុនទៅពតបាទមុនទៅពតបាទអូខេចុះបាទចុះអូនប្រុសបុរីធ្លាប់ឃើញបោះរូបវីដេអូបោះលពូកែស្រាប់អីទេបាទធ្លាប់ធ្លាប់ដែរខ្ញុំបាទធ្លាប់ឃើញគាត់ច្រៀងយ៉ាងសង្ហាយ៉ាងសង្ហាឥឡូវតានេះគឺជារូបភាពរបស់គាត់គេណាគេគាត់សង្ហាបាទសាប់សលេងគាត់ចង់ឲ្យថាគឺគេហៅថាបើយើងនិយាយអំពីអាចត្រេកសម្លេងមានសិនទីសមុទ្រគាត់គឺជាតារាចម្រៀងដែលមានច្បងកំពូលសម្រាប់ប្រទេសហើយមិនតែជំនាន់ក្រោយក្រោយលោកសិនទីសមុទ្រមកគឺលោកខៃសរ៉ាត់គឺមានអាចជិតគាត់ច្រើនបើទឹកដមសំនៀងមកគាត់បច្ចេកទេសច្រៀងមកគាត់គឺហៅថា unique មានន័យថាគឺជា style របស់គាត់ដែលខុសពីអ្នកដទៃ
ហើយមួយមិញទៀតគឺគាត់ប្រវត្តិគាត់ដោយសារវាច្រើនគាត់ទៅសេបទជំនាញនៅជំរំដោយសារតែគាត់ជាជនភៀសខ្លួនម្នាក់ដែលបានទៅនៅជំរំតូដែនថៃហើយបន្តមកទៀតគាត់ក៏បានរៀបការទៅនៅស្រុកអាមេរិកបាទហើយគាត់នៅទីនោះបើតាមស្ដាប់ប្រវត្តិរបស់ក្រុមការងារដែលគាត់បានស្ដារជាប្រវត្តិហ្នឹងកាលពីដំបូងឡើយលោកកៅសរ៉ាត់ហ្នឹងគឺគាត់អត់ទាន់ថាចូលជ្រៀងទេឬគាត់ជាគាត់ជាជាងចម្លាក់ទេណាគាត់ចេះឆ្លាក់រូបអប្សរាចម្លាក់ឈើបាទគឺគាត់មានទេពកោសលសិល្បៈមុនតាំងពីគាត់ច្រៀងទៀតបាទឃើញវីដេអូនេះនៅឃើញហើយប្រហែលជាមានហ្វេនអ្នកស្រឡាញ់បទចម្រៀងសំនៀងរបស់លោកកៅសរ៉ាត់ច្រើនហើយរឿងរំលឹកអនុស្សាវរីយ៍បាទឲ្យអ្នកដែលគាត់ចូលចិត្តសម្លេងរបស់លោកកៅសរ៉ាត់ចា៎យើងទៅថាខ្ញុំឆ្លប់ឃើញបងអូនពីរគាត់បានយល់ថាច្រៀងមួយគ្នាអញ្ចឹងណាគេឃើញថាហូប Facebook គាត់អីចឹងចា៎ឥឡូវយើងមើលតាមរបស់គាត់មកអូចាសំគ្នាបាទខ្លួនច្រាក់គេកំឡោះហ្មងការជិះជាមួយគ្នានេះហាក់ដូចបានស្គាល់គ្នាបានជិះបាទបាទកាលនោះយូរនៅលោកអ៊ំយំតស្រងគាត់ចាស់កម្មគាត់នេះគាត់នៅកាន់នៅខាងស៊ីបយូរហ្នឹងបាទគាត់ឲ្យខ្ញុំគាត់ដាក់បត់ឲ្យខ្ញុំជិះអាហ្នឹងបត់ហ្នឹងជិះគាត់ឃើញខ្ញុំជិះនៅគ្រូសាខ្មែរជិះទៅនេះថាយើងព្រួយនឹងស៊ីសលេងនឹងស្រីនេះគ្នាអូច្រឡំលេងនេះគ្នាសលេងវាទៅវាស៊ីទៅរលូនហ្មងទៅបងគាត់ថើមកជិះនៅស៊ីបយូរបាទបាទតែទៅបានមួយថ្ងៃទៅមកជៀងមកហ្នឹងទៅគាត់និពន្ធបត់កន្លោះឌឺដងកំមអីហ្នឹងទៅទៅបានយូរយូរមកបានជាប់ឈ្មោះមកចង់ស្ដាប់កន្លោះឌឺដងបន្តិចបានឲ្យជើងពីរអ្នកកោកបានហ៎បាទចាចូលឌឺដងជិះជាមួយគ្នាគឺជាបាត់ដែលលោកជនដល់ស្រង់គាត់ទៅសែគាត់ឲ្យនិពន្ធអាគាត់ជិះពុនអូខេចាអរុបជូនណា1 2 3ក្រមុំភ្នំពេញចោចាន់ពុនថ្មិញខពីធម្មតាសួរត្រង់ត្រង់ថាធ្វើបែបនេះណាអ្នកណាយកទៅសួរត្រង់ត្រង់ថាធ្វើបែបនេះណាអ្នកណាយកទៅកំឡងស្រុកស្រែចូលចិត្តផឹងឡើយលលាតាមផ្លូវមុនទីឆាក់ដៅផ្ទះឯងមិននៅនៅតែផ្ទាំងគេមុនទីឆាក់ដៅផ្ទះឯងមិននៅនៅតែផ្ទាំងគេក្រមុំភ្នំពេញមសាលេខាន់ទិញស្ទើរច្រកទាំងបេច្រមោះមកកាយបើមិនប្រឹងទេច្បោះអូនគូហើយច្រមោះមកកាយបើមិនប្រឹងទេច្បោះអូនគូហើយបាទអរគុណនៅប៉មួយអីអូនមើលនឹងសួរមិនដែរប៉ុន្តែដោយសារតែធឿនក៏កាយកាយវិការបត់នឹងបើនិយាយទៅបរិយសំបត់ធឿនរហូតធឿនបរិយនិយាយទៅឃើញមកគាត់ឃើញមកគាត់ចេញមកហៅធឿនដល់
បាទឆៃប៉ុណ្ណាអឺអូមើលនឹងសួនសំដែងជាមួយ idol pancake ចាណាខេកចាំខាងនេះគេច្រៀងយើងចាក់មកកាយវិការទៅតែយើងការអូនមើលនឹងសួនធ្វើម៉េចត្រូវគិតថាគាត់គឺជាមនុស្សស្រីអ្នកដែលយើងស្រឡាញ់យើងកាយវិការមួយគាត់យើងស្រឡាញ់គាត់ឈរបាទអសំមានមើលឥឡូវចេះយើងលក្ខណៈក្រៅខ្លួនឬពុតខ្លួនយកទៅយាឥឡូវចេះយើងក្រៅខេកទៅកាយប្រទេសអមអូនស្នុកស្រីដងទីកោអូខេតាមរ៉ាចាប់ទូស្តូរីអូយហើយយើងសរសៃដងរហូតណាឈ្មោះបរុណអង្សុតាជូនបាត់ឲ្យគេកាអូមឺនសួនកាគេតាប្រេងមកទូទេសកជនជីទីក្រុងលំដាប់តទៅនេះកាសនុងពោលំដាប់តទៅនេះមើលពោមានអន្តរជាតិអីជាបន្តទៅទៀតនេះជាបន្តទៅទៀតនេះក៏មានកាសនុងពោពីបងប្រុសបងស្រីដែលនៅសហរដ្ឋអាមេរិកចាយើងនឹងជូននៅបទចម្រៀងគុនមើលក្នុងសួនដែលចូលរួមសម្ដែងដោយបងស្រីថ្នោតជាមួយនឹងបងស្រីខ្លោចអូនប្រុសខ្លោចចា៎អូនប្រុសខ្លោចអូនប្រុសខ្លោចជាមួយនឹងបងស្រីថ្នោតរីរាយទេសនាអីទៅទៅពីនេះខ្ញុំពិធីករណីដងចា៎អូនអាសូមជើងអង្គុយដងអេស្លាប់មួយទៀតបាទឈៀងហប់1 5 2 3 3 2 1គុនមើលក្នុងសួនកាប្រប់ចោលនោះរីករាយអងចាតើស្រងជីវ៉ាអូនប្រាថ្នាបានកោចឹងទៀតដែរប្រាប់មកនោះល្អប្រាប់លៀមមកមានស្នេហ៍កុំឆ្លើយថាទេណាស្រីកាអើយអើយផ្កាស្រឡាញ់តើតាចាំអីតាមកបងឲ្យម៉ែបងស្រីអញ្ជើញប្រថ្លៃបាញ់អើយអូកុំព្រួយឲ្យសោះណាកុំភ័យចាំប្រកបេះជូននួនល្អជិះខាត់កណ្ដាលតិចចាស់ចាំហ្នឹងហើយរៀមបងសុំសំណងវិញឲ្យណាស្ងួនចង់បានសំណងអូនសំមិញគ្រប់ចំនួនស្រឡាញ់កាវ័យស្ងួនសូមប្រាប់អូនបេះជូនភ្លៀងអូនមកធម្មកាអើយអើយកាស្រឡាញ់តែកាដាងងារអូយតែឈ្មោះមិនពីអង្គាមកពួកគ្នាទៅលេងឋានសួគ៌ដោយសារតែមានការរិះគន់យ៉ាងខ្លាំងពីចាតុអៃស្រីចាយើងសូមបិទការសម្ដែងទៅប៉ុណ្្នេះសិនចាសម្រាប់ញ៉ាំបងប្អូនជីកង3ទៅផ្ទះសិនបងស្រីនេះទៅសាលាសកម្មចាតាមទៅតាមអូនមិនតន់បងអាចញ៉ែជាមួយនឹងបងប្រុសដែលមិនតន់គ្រប់អាយុអូនណាចាពីបាត់តែនិយាយគាត់ទៀតនេះខ្ញុំហ្នឹងអ្នកនេះនីសាគាត់ឲ្យតម្លៃណៃផងគាត់តែណៃគាត់មកគាត់ខាងបងចាំតែអាឡូណៃគាត់មើលគាត់ហ៊ានតែមកនេះគាត់ស្រឡាញ់ណៃខ្ញុំគាត់និយាយថាសប្បាយឥឡូវណៃបងប៉ែមួកនឹងតែមកគាត់មិនតែអាប៉ែនេះមកដាក់ម៉ៃសិតគឺធ្វើជាអូខេតាដៃមួយចានអូខេចាអរគុណអរគុណបានចូលរួមជាមួយនឹងកម្មវិធីស៊ីហ្វាថ្ងៃនេះលើកខ្វះសូមទោសបងប្អូនផងដែលសារថ្ងៃនេះបាទសូមអរគុណបាទពាក្យពេចន៍កំផាឆ្កងដែលខ្ញុំបាននិយាយបាទសូមកុំបកកម្មនេះជាការ
សំដែងនៃសិល្បៈបាទចាជាចុងក្រោយខ្ញុំសូមថ្លែងអរគុណដល់កម្មវិធី Street Fan ដែលបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំឡើងជារាកិត្តិយសក្នុងថ្ងៃនេះក៏ដូចជាលេងកំសាន្តជាមួយនឹងបងបងហើយនឹងប្អូនធឿនមរៃដែរចាបើសិនជាមានពាក្យសម្ដីអ្វីដែរខុសឆ្គងទៅលើការនិយាយសូមបងប្អូនកុំកែប្រកាន់ដល់ពួកខ្ញុំនឹងប្អូនប្រុសហងចាដសានេះគ្រាន់តែជាការសម្ដែងចាចាចាអរគុណដល់ពេលនេះពីកម្មវិធី Street Fan ចាសូមអរគុណសូមជម្រាបលាបាយបាយយេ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  Street Fan សូមអរគុណសូមជម្រាបលាឧបត្ថម្ភធំដោយ Gatsby ហ្វូមលីងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាំងសហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta កាហ្វេ Collagen The Coffee CCY កាហ្វេដែលផ្សំពិសារធាតុល្អៗ25មុខនៅក្នុងកញ្ចប់តែមួយក្លិនឈ្ងុយរសជាតិឆ្ងាញ់មិនធ្វើឲ្យធាត់និងមានគុណប្រយោជន៍ជាច្រើនសម្រាប់សុខភាពចង់ញ៉ាំកាហ្វេសុខភាពត្រូវតែកាហ្វេ Collagen The Coffee CCY ទឹកពិសារធម្មជាតិ Tuli ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក។